Thank you for your advice ขอบคุณสำหรับดำบวนมน Start with 5 minutes a day. ចាប់ផ្ដើមតែ5នាទីក្នុងមួយថ្ងៃ How many minutes should I start with? ខ្ញុំគួរចាប់ផ្ដើមប៉ុន្មាននាទី Yes, you can, if you speak every day. បាទអ្នកអាចបានប្រសិនបើអ្នកនិយាយរៀងរាល់ថ្ងៃ Do you think I can improve my English too? អ្នកគិតថាខ្ញុំអាចធ្វើឲ្យភាសាអង់គ្លេសខ្ញុំប្រសើរឡើងបានទេ Because mistakes help me learn. ពីព្រោះកំហុសជួយឲ្យខ្ញុំរៀន Why is it okay to make mistakes ហេតុអ្វីការធ្វើកំហុសមិនអី Yes, I make mistakes, but that is okay. បាទខ្ញុំធ្វើកំហុសប៉ុន្តែវាមិនអីទេ Do you make many mistakes អ្នកធ្វើកំហុសច្រើនទេ Because daily speaking builds confidence and fluency. ពីព្រោះការនិយាយរៀងរាល់ថ្ងៃជួយបង្កើនទំនុកចិត្តនិងភាពរលូន Why is speaking every day important? ហេតុអ្វីការនិយាយរៀងរាល់ថ្ងៃសំខាន់ At first, yes, but now I feel more confident. ដំបូងបាទចាប៉ុន្តែឥឡូវខ្ញុំមានទំនុកចិត្តជាងមុន That sounds easy Do you feel shy when you speak Yes, I say, today I wake up early and study English. បាទខ្ញុំនិយាយថាថ្ងៃនេះខ្ញុំភ្ញាក់មុនហើយរៀនភាសាអង់គ្លេស Can you give me an example អ្នកអាចឲ្យខ្ញុំឧទាហរណ៍មួយបានទេ I talk about my daily life. ខ្ញុំនិយាយអំពីជីវិតប្រចាំថ្ងៃរបស់ខ្ញុំ How do you speak by yourself I speak English by myself. ខ្ញុំនិយាយភាសាអង់គ្លេសម្នាក់ឯង What if your friend is busy បើមិត្តភក្តិរវល់វិញចំតា Sometimes I speak with my friend. ខ្លះៗខ្ញុំនិយាយជាមួយមិត្តភក្តិ Who do you speak English with អ្នកនិយាយភាសាអង់គ្លេសជាមួយនរណា Yes, it is enough for beginners. Only 10 minutes Is that enough I speak for about 10 minutes a day. ខ្ញុំនិយាយប្រហែល10នាទីក្នុងមួយថ្ងៃ Really How long do you speak every day ពិតមែនទេអ្នកនិយាយប្រមាណនាទីក្នុងមួយថ្ងៃ I try to speak English every day. ខ្ញុំព្យាយាមនិយាយភាសាអង់គ្លេសរៀងរាល់ថ្ងៃ That's great How do you practice English ល្អណាស់អ្នកហាត់ភាសាអង់គ្លេសដោយរបៀបណា Yes, I am studying English every day. បាទខ្ញុំកំពុងរៀនភាសាអង់គ្លេសរៀងរាល់ថ្ងៃ I'm good Are you studying English these days ខ្ញុំសុខសប្បាយពេលនេះអ្នកកំពុងរៀនភាសាអង់គ្លេសទេ Hi Tom, I'm fine, thank you. How about you? សួស្តីTom ខ្ញុំសុខសប្បាយអរគុណហើយអ្នកវិញ Hi Lina How are you today សួស្តី Lina ថ្ងៃនេះអ្នកសុខសប្បាយទេ